ក្រុមយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកស្រីហារីសរៃបានប្រាក់200លានដុល្លារនិងជ្រើសរើសបានអ្នកធ្វើការស្ម័គ្រចិត្តថ្មី 1,700,000 នាក់ក្នុងពេលមួយសប្តាហ៍ចាប់តាំងពីលោកស្រីប្រកាសឈរឈ្មោះជាបេក្ខជនប្រធានាធិបតីតំណាងឲ្យគណបកប្រជាធិបតេយ្យខណៈក្រុមយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកដូណាល់ត្រាំកាលពីដើមខែកក្កដាបាននិយាយថាខ្លួនរៃអង្គាសប្រាក់បានចំនួន331លានដុល្លាររាប់ចាប់ពីខែមេសារហូតដល់ខែមិថុនានិងសល់លុយក្នុងដៃ284.9 លានដុល្លារក្រុមការងារយុទ្ធនាការឃោសនាបោះឆ្នោតរបស់អនុប្រធានាធិបតីអាមេរិកលោកស្រីកាម៉ាឡាហារីសបានឲ្យដឹងកាលពីថ្ងៃអាទិត្យទី28ខែកក្កដាថាពួកគេរៃអង្គាសបាន200លានដុល្លារនិងជ្រើសរើសបានអ្នកធ្វើការស្ម័គ្រចិត្ត170,000នាក់ក្នុងពេលមួយសប្តាហ៍ចាប់តាំងពីលោកស្រីប្រកាសឈរឈ្មោះជាបេក្ខជនប្រធានាធិបតីតំណាងឲ្យគណបកប្រជាធិបតេយ្យនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ប្រធានាធិបតីអាមេរិកលោកโจ Biden បានសម្រេចចិត្តដកខ្លួនចេញពីការប្រកួតប្រជែងតំណែងប្រធានាធិបតីសារឡើងវិញហើយបានប្រកាសផ្តល់ការគាំទ្រដល់លោកស្រី Harris ជាបេក្ខជនជំនួសរូបលោកដើម្បីប្រកួតតតាំងជាមួយបេក្ខជនប្រធានាធិបតីខាងសាធារណរដ្ឋលោក Donald Trump នៅថ្ងៃទី5ខែវិច្ឆិកាខាងមុខក្នុងសារមួយបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គម X លោក Rob Flaherty ជាអនុប្រធានយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកស្រី Harris បានសរសេរថាក្នុងពេលមួយសប្តាហ៍ចាប់តាំងពីយើងចាប់ផ្តើមយុទ្ធនាការឃោសនាបោះឆ្នោតកាមាឡាហារីសរៃប្រាក់បាន200លានដុល្លារហើយក្នុងប្រាក់ទាំងនេះមាន 66% បានមកពីម្ចាស់ឧបត្ថម្ភថ្មីថ្មីមិនតែប៉ុណ្ណោះយើងក៏ជ្រើសរើសបានអ្នកធ្វើការស្ម័គ្រចិត្តថ្មី 170,000 នាក់ផងដែរក៏បញ្ជាក់ថាក្រុមយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកដូណាល់ត្រាំកាលពីដើមខែកក្កដាបាននិយាយថាខ្លួនរៃអង្គាសប្រាក់បាន331លានដុល្លាររាប់ចាប់ពីខែមេសារហូតដល់ខែមិថុនានឹងសល់លុយក្នុងដៃ284.9 លានដុល្លារ